đau đôi bài phủ Cry Miss Grand Cambodia chốt đồng nàng chiến bài cập hiếp còn quay phép nâng bảo vật cho nay chân mốc tới chia là bài thử mình bóng bóng chí tì cổ rộp an ở quay đai còn phong tài miên cai chạp ở rộng giảng lạnh bè bọn chữ môi nâng chốt đồng nàng chiến bài chia bằng hang nơi sẵn lập bia có đôi chia cổp áp bỏng đài miên nơi thẻ nơi đồng bọn đi bộ bênh đôi ca lên là bài chạc casino chỉ đám đồng ករណីនេះអ្នកប្រើប្រាស់បណ្ដាញសង្គមជាច្រើនសម្ដែងនឹងការមិនពេញចិត្តមន្ត្រីជាមួយនឹងវប្បធម៌អរិយធម៌របស់ខ្លួនទេវាព្រោះថាបែរជាឈុតតំណាងទាំងពីរមកបង្ហាញនៅសាធារណៈនិងបង្ហាញឲ្យអន្តរជាតិបានឃើញចង់បញ្ជាក់សអឲ្យឃើញថាគឺពោពេញដោយល្បែងស៊ីសងតែម្ដងដូច្នោះកុំឲ្យប្រយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និងไลค์ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតមហាជនជាច្រើនបានដឹងហើយថាកាលពីយប់ថ្ងៃទី24ខែសីហាឆ្នាំ2022នេះម្សិលមិញនេះនៅក្នុងការប្រកួតសម្រាប់បវរកញ្ញា Miss Grand Cambodia 2022បានไลฟ์ Streak នៅវគ្គឈុតតំណាងជាតិរបស់បេក្ខភាពនិងបេក្ខនារីម្នាក់ៗដែលបានឡើងទៅលើសន្ទាគារ Rosewood នៅក្នុងរាជធានីភ្នំពេញ នៅក្នុងការបង្ហាញនេះផងដែរមហាជនដែលនិយមតាមដានទស្សនានៅវិស័យបវរកញ្ញាបានកត់សម្គាល់ឃើញការបង្ហាញឈុតដែលជាច្រើនសម្ដែងចេញអំពីអតីតចរិតនៃខេត្តក្រុងនីមួយៗក្នុងប្រទេសកម្ពុជាដែលមានសភាពស្រស់ស្អាតនិងប្រណិតនិងមិនទាន់កំពុងតែតាក់ទាញភ្នែកព្រមជាមួយនឹងអត្តន័យដ៏ក្បោះក្បាយនៃឈុតនីមួយៗ រហូតទទួលបាននៅការកត់សរសើរយ៉ាងប្រុងប្រៀនដោយឡែកឈុតតំណាងជាតិរបស់ប៉ែកខានារីយីស្រីពៅដែលតំណាងក្រុងប៉ោយប៉ែតនៃខេត្តបន្ទាយមានជ័យនិងប៉ែកខានារីចន់ស្រីលីតំណាងឲ្យក្រុងបាវិតនៃខេត្តស្វាយរៀងរួចទៅហើយនោះក៏បានធ្វើឲ្យមហាជនផ្ទុះនៅការរិះគន់យ៉ាងចាស់ដៃនិងមិនពេញចិត្តនៅលើបណ្ដាញសង្គមចំពោះការប្រកួតថ្នាក់អន្តរជាតិ មួយយ៉ាងមូលហេតុអីឆ្នៃដូចនេះចឹងណាមិញបើយោងទៅតាមបណ្ដាញទំនាក់ទំនងសង្គមเพจ Hai là bài xì xong khởi miên kết tử dụ chi ạ tạ sở nhán đồng nàng ở chiếc đồng nàng ở khách đồng nàng ở bà chi chôn Campuchia đài là bài xì xong cứ mình mến chiếm mốt tà nạp hiếm nơi bà tê Campuchia dương tê giang nà mình dường nghĩa tờ mơ mà hai chôn đài nỉ dung mơ vì say bà vô cả nhà có bàn xâm đây nơi ca mình pinh chất trong phu cam bì thi đài bần đạt bần đau ở miên chốt mình xạ xong bạc nỉ dục tờ bằng hang តើតោងជាមួយនឹងរឿងនេះស្ថាប័ន Miss Grand Cambodia និងអ្នកគ្រប់គ្រងផ្ទាល់នៅមិនទាន់មានប្រតិកម្មអ្វីតបតគណៈដែលរឿងរ៉ាវក៏ក្រោកមួយនេះកំពុងតែក្តៅដោយបាយកំពុងពុះអញ្ចឹងដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និង Like